ពួកឯងមកជួយហ៊ូសអញ្ចឹងណាពូណាអាណិតខ្ញុំមកពូ បាទ ពួកឯងអ្នកស្រួលបើសិនជាគេអ្នកមិនស្រួលគេសុំដោះស្រាយគោលនយោបាយខ្ញុំមានគោលនយោបាយណាមកដោះព្រោះតែមិនយូរយូរទៅវាចេះតែប្រវួរគ្នាមកនៅទៅទៅនៅយើងពីកន្លែងហ្នឹងអត់មានទេទៅខាងមុខ យើងនិយាយទៅភូមិកាត់ក៏ល្អដែរនៅតែខ្ញុំមួយហ្នឹងនៅ បាទ អញ្ចឹងហើយណាប៉ុន្តែយើងនៅក៏ល្អដែរដូចពួកឯងត្រូវការអញ្ចឹងទៅត្រូវខ្ញុំត្រូវ អរគុណច្រើន បាទ បាទហ្នឹង ខ្ញុំ អរគុណ អត់បាច់ខាំងទៅអូនេះឲ្យលុយខ្ញុំចេះក៏ឬស្អីស្អីស្អីហ្នឹងខ្ញុំអត់ទេព្រោះយើង អរគុណច្រើនហើយ បាទបាទកូនចៅនឹងពូអើយកូ អ ន ពូ រគុណច្រើន យោ បាទអរគុណច្រើនអរគុណច្រើនហើយអានេះគាត់ប្រជាពលរដ្ឋមួយគាត់ឲ្យគាត់ជួយយើងស្អីយើងទាំងអស់គ្នាឲ្យគាត់ព្រមហួសឲ្យដែលគ្មានផលប៉ះពាល់គ្មានស្អីស្អីទាំងអស់កន្លែងហ្នឹងដល់យូរយូរទៅឃើញពួកឯងឃើញវាទឹកវាលែងមករួចអស់ហើយ OK អានៅខាងមុខខ្ញុំទៅទៅពីហ្នឹងខ្ញុំបកទៅខ្ញុំទៅរើចេញទៅទៀតទៅរើចេញទៅទៀតអាហ្នឹងពួកឯងអ្នកនិយាយអ្នកស្រួលណាពួកណា បាទ អរគុណច្រើនដល់ពួកឯងអ្នកស្រួលអ្នកអីរើទៅប៉ុន្នៅខាងលឿនៅខាងអីទៅ ចុះយើងនៅហ្នឹងមេសង្កាត់គាត់និយាយដែរគាត់និយាយថាអើពេលណាត្រូវការសុំទោសពួកឲ្យនៅអញ្ចឹងកំ